ចៅប្រដាប់អាវុធបាញ់ប្លន់ផ្ទះវិញបដូប្រាក់នៅស្រុកត្រពាំងប្រាសាទបណ្ដាលឲ្យមនុស្សពីរនាក់រងរបួសមនុស្សពីរនាក់ត្រូវបានក្រុមចៅបាញ់ឲ្យរបួសកាលពីវេលាម៉ោង ថ្នាក់ក្នុងភូមិប្រាំតោនឃុំព្រះប្រឡាយស្រុកត្រពាំងប្រាសាទយោងតាមសមត្ថកិច្ចបានឲ្យដឹងថាក្រុមចៅប្លន់មានបពួកចំនួន3នាក់ជិះម៉ូតូ1គ្រឿងម៉ាក់ត្រីម C125 ក្នុងពេលធ្វើសកម្មភាពក្រុមចៅបានបាញ់ប្រហារទៅលើជនរងគ្រោះជាម្ចាស់ផ្ទះចំនួន4គ្រួសបណ្ដាលឲ្យត្រូវមនុស្សចំនួន2នាក់ដែលទី1មានឈ្មោះសឿនស្រីភេទស្រីអាយុ32ឆ្នាំជាម្ចាស់ផ្ទះចំប្រអប់ជើងនិងទី2ឈ្មោះកៅរ៉េតភេទប្រុសអាយុ52ឆ្នាំត្រូវត្រគាកខាងស្ដាំ ក្រោយធ្វើសកម្មភាពក្រុមចៅក៏បានប្រមូលយកប្រាក់សរុបចំនួន35,000ដុល្លារនិងទូរស័ព្ទមួយចំនួនរួចក៏ជិះម៉ូតូតិចខ្លួនប៉ុន្តែធ្វើដំណើរបានតែ3គីឡូម៉ែត្រក៏ផ្ដួលម៉ូតូចោលរួចនាំគ្នារត់ចូលព្រៃអស់ទោះជាយ៉ាងណាក៏ដោយមកទល់នឹងព្រឹកថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2015នេះកងកម្លាំងរាជអាវុធហត្ថខេត្តឧត្តរមានជ័យបានសហការជាមួយនឹងសមត្ថកិច្ចមូលដ្ឋានកំពុងតែធ្វើការស្រាវជ្រាវ តាមស្វែងរកមុខសញ្ញាជនសង្ស័យដើម្បីយកមកផ្ដន្ទាទោសទៅតាមផ្លូវច្បាប់